ចរាចរណ៍នៅលើទឹកដីប្រទេសកូរ៉េបងប្អូនមួយផ្លូវគេមើលស្អាតទេផ្លូវមានអគារមានឡានគេគ្រប់ច្បាប់ចរាចរណ៍អញ្ចឹងវាអត់មានគ្រោះថ្នាក់ទេតែយើងអត់គ្រប់ច្បាប់ចរាចរណ៍គ្រោះថ្នាក់ហើយនៅមើលដល់ភ្លើងស្តុបវាឈប់អញ្ចឹងនៅគ្រប់ភ្លើងស្តុបទាំងអស់វាមានកាមេរ៉ាអត់គ្រប់ច្បាប់ប៉ូលីសនឹងផាកហ្មងមើលអានោះភ្លើងស្តុបភ្លើងស្តុបខៀវភ្លើងស្តុបខៀវវាតៅតែគេអភិវឌ្ឍគេគ្រប់ច្បាប់ចរាចរណ៍អញ្ចឹងដូចជប៉ុនដូចអីណាកម្រឃើញគ្រោះថ្នាក់ចរាចរណ៍ណាគេគ្រប់ច្បាប់នេះបងប្អូនទីក្រុងគេស្អាតនេះលក្ខណៈតាមក្រុងឬវាតាមខេត្តតាមតំបន់តូចៗអញ្ចឹងមិនមែនលក្ខណៈក្រុងធំហ្មងតែស្អាតឡានខ្វាញ់ខ្វាត់អីបដើមឈើអីហ្នឹងគេដាំតាមសងខាងផ្លូវមានហាងមានអីចឹងឡានបើកបរពេញចរាចរណ៍នេះខ្ញុំកន្លែងចាំឡានក្រុងបាទកន្លែងចាំឡានក្រុងថតលេងតិចទៅម៉ោង 9 កន្លះនេះសាគីឡានស្បូបបែបឥឡូវនៅស្រុកនេះឥឡូវចូលខែក្តៅបដើហើយបងប្អូននោះប៉ាណូតារាកូរ៉េគេបិទនៅលើឡានគេទៅល្បីតារាកូរ៉េនៅណាក៏មានរូបអ្នកគ្រប់ត្រូលច្រើនបរទេសទាំងក្នុងអញ្ចឹងចរាចរណ៍មានញឹកណាស់បងប្អូនអើយមានតាក់ស៊ីមានអីតាក់ស៊ីមានតាក់ស៊ីនៅស្រុកកូរ៉េនេះឮសផ្លេនៅជប៉ុនអត់សោះទោះមានឧបសគ្គឬក៏មានបញ្ហាអីក៏ដូចជាគ្មានដែរឮកាផ្លេទេនៅកូរ៉េនេះឮកាផ្លេខ្លះនៅជប៉ុនស្ងាត់ស្ងៀមហ្មងដូចគោរពសិទ្ធិគ្នាហ្មងនៅកូរ៉េនេះឮកាផ្លេឮអីចឹងនៅជប៉ុនអត់ទេតែមិនទឺតគ្មានឮផងបើនេះយើងតោះចិត្តឬក៏ចាំយូរតិចបាយកាផ្លេបណ្ដោយបាទឡានខ្វាញ់ខ្វាត់បងប្អូនអើយហ្នឹងហើយ